អូខេសួស្តីនឹងឯងកុំភ្លេចជួយ Subscribe Channel របស់គ្រូផងដើម្បីទទួលបានវីដេអូថ្មីៗដែលតាក់ទើទៅលើគណិតវិទ្យាហើយកុំភ្លេចចុចសញ្ញារូបកណ្ដឹងរោផងអូខេសួស្តីបងប្អូននេះលោកគ្រូនឹងនិយាយអំពីការចែកពហុធានិងពហុធាហ៎អញ្ចឹងយើងពិនិត្យមើលតិចគឺតាក់ទើទៅនឹងការចែកលេខធម្មតាណាបើសិនជា4ចែកជាមួយនឹង2 4ចែកនឹង2វាស្មើបានស្មើ2អញ្ចឹងពហុធាដូចគ្នាណាពហុធាដូចគ្នានេះគេហៅពហុធាដឺការ៉េទី2ណាហេតុអីបាននឹងថាជាពហុធាដឺការ៉េទី2ដែលវាមានស្វ័យគុណ2អូខេអានេះជាពហុធាដឺការ៉េទី1ឫសាវាដឺការ៉េទី1ដឺការ៉េខ្ពស់ជាងគេអានឹងកៅពហុធាដឺការ៉េទីប៉ុណ្ណឹងហើយអូខេចុះនេះហ៎អូខេអានេះដោយសារវាក្តោបជាមួយនឹងអាស្វ័យគុណ2នេះគេហៅវាជាពហុធាដឺការ៉េទី2អូខេចុះនេះជាពហុធាដឺការ៉េទី1អញ្ចឹង2នឹងចែកគ្នាអញ្ចឹងធ្វើម៉េចឲ្យបានចម្លើយកន្លែងនេះអូខេអញ្ចឹងយើងធ្វើប្រមាណវិធីធ្វើប្រមាណវិធីជួយឈើនឹងមកយើងធ្វើប្រមាណវិធីជួយឈើនឹងមកយើងពិនិត្យមើលអានេះ x ការ៉េអត់នេះអានេះ x ការ៉េអេ x ការ៉េមុខសញ្ញា x ការ៉េសញ្ញាអីគឺសញ្ញាបូកតែជាទូទៅគេដាក់ទេណាហើយយើងពិនិត្យមើលអានេះព្រមមនេះ x តើអានឹង x អញ្ចឹងសួរថាកន្លែងនេះគូដាក់ប្រមាណគេគូដាក់ប្រមាណអញ្ចឹងមានន័យថាគុណ x នឹងសញ្ញាបូកនេះសញ្ញាបូកដែរអញ្ចឹងបូកគុណនឹងអីបានស្មើបូកនេះបូកគុណនឹងបូកអញ្ចឹងបូកគុណនឹងបូកជាទូទៅគេដាក់ទេគេហើយសួរថា x នេះគុណនឹងប្រមាណបានស្មើ x ការ៉េគឺគុណនឹង x អូខេអញ្ចឹង x គុណនឹង x ស្មើ x ការ៉េអញ្ចឹងកន្លែងនេះគឺដាក់ x អូខេអញ្ចឹងដាក់ x យើងធ្វើប្រមាណវិធីមកយក x គុណនឹង x នេះឃើញអីឃើញ x ការ៉េអញ្ចឹង x ការ៉េនឹងយកដាក់ណាគឺយកដាក់ក្រោម x ការ៉េដោយមិនយើងតម្រូវវាណាអញ្ចឹងយើងដាក់ x ការ៉េហ្នឹងឲ្យក្រោម x ការ៉េហើយយើងគុណសញ្ញានេះមុខសញ្ញា x នេះមិននេះនេះយើងដាក់មិននេះគឺសញ្ញាបូកទៅអត់អញ្ចឹងបូកគុណនឹងបូកគឺស្មើបូកណាហើយ x គុណនឹង2ស្មើ2 2x ហើយយើងបំពាក់បំពុះចោលមកណាយើងដាក់សញ្ញាដកហើយយើងធ្វើប្រមាណវិធីដកមកហើយចំពោះប្រមាណវិធីដកពហុធានឹងទៀតគេធ្វើម៉េចជួឈើអញ្ចឹងយើងពិនិត្យមើល x ការ៉េយើងយកតែ2ជួរទេ x ការ៉េនឹង 5x វិញ x ការ៉េនឹង 5x តើយើងធ្វើម៉េចទៅអានេះបើយើងចង់ធ្វើប្រមាណវិធីវាត្រូវគុណសញ្ញាចូលមកគុណសញ្ញាចូលមកដកគុណនឹងបូកដកហេចឹងដកអីគេដក x ការ៉េដកគុណនឹងបូកដកទៀតចឹងដកអីដក 2x ហេហើយយើងធ្វើប្រមាណវិធី2ឆ្វេងមកស្ដាំមកហេចំពោះពុទ្ធាយើងធ្វើមក x អានេះ x ការ៉េដក x ការ៉េ0ហេហើយ5ដក 2x ស្មើមិន 5x ដក 2x x យើងដាក់អណ្ដែតទេហេយើងស៊ីសងតាមេគុណនេះនេះ5គឺសញ្ញាបូកណា5ដក2ឃើញមិនឃើញ3ឃើញបូក3ដល់តែយទូទៅគេដាក់ទេហោះយើងមើល
0 + 3x ស្មើ 3x ដដែលអូខេអញ្ចឹងកន្លែងនេះគឺស្មើ 3x កន្លែងនេះអូខេអញ្ចឹងកន្លែងនេះស្មើ 3x យើងដាក់មកឃើញ3 3x យើងធ្វើមកទីនឹងហើយហើយយើងតម្រូវទៀតនេះតម្រូវនេះណាតែមុនតម្រូវហ្នឹងដើម្បីចែកវាបានតលាក់ដូចនេះមាន2ទួអញ្ចឹងមាន2ពួរធ្វើម៉េចឲ្យបាន2ទួដល់នេះមិញគេកាត់ពីខ្ទង់ណាណាអញ្ចឹងអានេះយើងធ្វើម៉េចឲ្យបាន2ទួយើងតលាក់6មកទៀតមកតលាក់6មកទៀតមកអញ្ចឹងបានបូក6ណាយើងបានអីគេ 3x បូក6ហើយយើងតម្រូវឲ្យមុខនេះទៀតគឺនេះ 3x យើងមើល 3x គេមុខ 3x មុខសញ្ញា 3x គឺសញ្ញាបូកទៅអត់ហ៎គេហើយយើងស្មើនេះ x ទៅអត់ x ដាក់ x ណែតើអានេះសញ្ញាបូកអញ្ចឹង x នេះបូកដែរអញ្ចឹងតើតគុណអីបានស្មើបូកគុណនឹងបូកដែរអញ្ចឹងបូកយទូទៅអញ្ចឹងគុណនឹងបូកដែរឃើញទេយើងត្រូវគុណនឹងបូកដែរគុណនឹងបូកដែរតែគួរថា x គុណប៉ុន្មានមិនស្មើ 3x នេះឃើញទេ x គុណប៉ុន្មានស្មើ 3x x គុណនឹង3អញ្ចឹង x គុណនឹង3ស្មើ 3x អញ្ចឹងកន្លែងនេះគឺដាក់បូកបូក3ឃើញយើងដាក់បូក3អញ្ចឹងយើងធ្វើប្រមាណវិធីទៀតមកបូកយើងគុណសញ្ញាមុនបូកគុណនឹងបូកខាងមុខ x នេះគឺបូកអញ្ចឹង3គុណនឹង x គឺស្មើ3 3x បូកគុណនឹងបូកមិនបូកដែរគេ2 3ដងឬក៏3 2ដងប្រហែល6អញ្ចឹងឃើញបូក6យើងដាក់អំពងកញ្ចក់មកយើងពាក់អំពងកញ្ចក់មកយើងពាក់អំពងកញ្ចក់ហើយយើងដាក់សញ្ញាដកអូខេហើយយើងធ្វើប្រមាណវិធីដកទៀតមកហើយចំពោះអាហ្នឹង 3x យើងខាងលើនេះយើងមកដាក់មកធ្វើប្រមាណទីខាងក្រៅមកវិញដាក់មកទាំងធ្វើប្រមាណទីហើយនេះយើងគុណសញ្ញាចូលដកគុណនឹងបូកស្មើដកគេហើយដកគុណនឹងបូកស្មើដកដែរគេអញ្ចឹងវាបដូរសញ្ញាលោកពុកកញ្ចក់ដូរសញ្ញាហើយយើងធ្វើប្រមាណទីមក 3x គេដក 3x ស្មើប្រមាណស្មើ0ទៅអត់បើសិនជាយើងទុក x ដូចដែរហើយយើងស៊ីសងតាមេគុណ3ដក3ស្មើប្រមាណស្មើ0អញ្ចឹង0ហើយ 0x 6ដក6ស្មើ0ហ៎ស្មើ0អញ្ចឹងនេះ0គុណនឹង x ស្មើអីស្មើ0 0នឹង0ទៀតបាន0បូក0ទៀតបាន0ដែរអូខេអញ្ចឹងចម្លើយស្មើ0អញ្ចឹងកន្លែងនេះទាំងអស់នេះគឺស្មើ0ដោយអី3 3x ដក 3x 06ដក6 0អញ្ចឹងនៅ0អញ្ចឹងកន្លែងហ្នឹងគឺដាក់0អូខេអញ្ចឹងយើងបានចែកដាច់អស់ហើយអញ្ចឹងបើសិនជាយើងមើលរបស់យើងមុនហ្នឹងតិចគឺអីគេ4ចែកនឹង2យោណា4ចែកនឹង2តើស្មើអីអោះយើងមើលរបស់ជួឈើយើងគឺយក4ចែកនឹង2ជួឈើចេះមើលគេយើងមកដាក់2ដង2ដង4ហើយដកមកស្មើ0ណាស្មើ0អញ្ចឹងនេះ2ចែកនឹង4ហ
វាស្មើ2អញ្ចឹងអាកន្លែងនេះយើងយកមកដាក់នៅទៅនេះចម្លើយគឺស្មើ2អញ្ចឹងរបស់យើងនេះគឺនេះចម្លើយរបស់នេះគឺស្មើគេនេះយកនេះណាយកហ្នឹងយកមកដាក់នឹងក្រោយនេះមកយកមកដាក់នេះមកគឺស្មើអី x + 3ណាអញ្ចឹងចម្លើយនេះគឺវាស្មើនឹង x + 3ពុទ្ធាដែលចែកគ្នាហ្នឹងអេអញ្ចឹងយើងឆ្លងដូចនេះពុទ្ធាដែលចែកគ្នាគឺពុទ្ធា x ការ៉េ + 5x + 6ចែកជាមួយនឹង x + 2ស្មើជាមួយនឹង x + 3អូខេប៉ុណ្ណឹងអូខេសួស្តីនឹងឲ្យកុំភ្លេចជួយ Subscribe Channel របស់គ្រូផងដើម្បីទទួលបានវីដេអូថ្មីៗដែលតាក់ទើទៅនឹងកណិតវិទ្យាហើយកុំភ្លេចចុចសញ្ញារូបកណ្ដឹងរោផង